បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះយើងមកសិក្សានៅ Unit 2 Unit 2មេរៀនទី2ដែល Chapter 3ចំពុកទី3 School and Family អញ្ចឹងមេរៀនទី1បានកន្លងផុតទៅហើយអញ្ចឹងយើងចូលមកសិក្សាមេរៀនទី2 Going to School អានអំពីការទៅសាលាយើងចង់ដឹងថាការទៅសាលាវាយ៉ាងណានោះអញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងGoing to school, ការទៅសាលាចឹងយើងក៏សិក្សាទៅលើចំណុច A និង B A ក៏ឲ្យក្រឡេកមើលថា Look at the picture, listen and repeat ក្រឡេកមើលរូបភាពស្ដាប់និងថាតាមអញ្ចឹងនៅក្នុងសៀវភៅពុម្ពរបស់យើងមានហើយយើងគ្រាន់តែកាន់សៀវភៅពុម្ពហើយនឹងសិក្សាទៅលើវីដេអូរបស់យើងជាការស្រេចB space is work in the box with your partner ដែលប្រកបពាក្យនៅក្នុងប្រអប់ជាមួយដៃគូរបស់អ្នកចំណុច A យើងសិក្សាទៅលើ vocabulary អញ្ចឹង vocabulary នេះយើងប្រែថាពាក្យកន្លឹះឬក៏វាក្យសព្ទអត្ថន័យថាយើងដែលត្រូវយើងចង់ដឹងពាក្យណាមួយដូចពាក្យ host យើងប្រែថាផ្ទះឬក៏លំនៅឋានschool យប្រែថាសាលារៀន school សាលារៀន classmate គឺជាអ្វីគេ classmate គឺជាមិត្តរួមថ្នាក់របស់យើង classmate មិត្តរួមថ្នាក់ ride នេះយើងប្រែថាជិះ beast ឈ្នេរខ្សាច់bicycle យើងប្រែថាកង់ bike ក៏កង់ដែរ bicycle កង់ដូចគ្នា work យើងប្រែថាដើរអញ្ចឹងយើងអានពាក្យរបស់យើងម្ដងទៀត host school classmate ride bicycle work beast អញ្ចឹងយើងមកសិក្សាចំណុច B អញ្ចឹង B គេឲ្យយើង spelling យើងប្រើថាការប្រកបដែលក្នុងសៀវភៅរបស់យើងវា please spell the word right please spell the word right សូមអ្នកប្រកបពាក្យright អញ្ចឹង right I spellRIDE ចឹងយើងចូលទៅដល់ចំណុច C របស់យើង reading នេះយើងនឹងអានអត្ថបទយើងទៅប្រា reading ប្រតិការអាន Number 1 listen to your teacher and repeat ចឹងកន្លែងនេះស្ដាប់យើងទៅស្ដាប់គ្រូរបស់អ្នកហើយថាតាម repeat យើងប្រែថាតាមស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងយើងចូលទៅដល់អត្តមតខ្លីរបស់យើងតែម្ដង Chinda Adara Chinda and Dara are going to school អញ្ចឹង Chinda and Dara are going to school យើងប្រែថា Chinda ហើយនិង Dara គឺកំពុងទៅសាលារៀន The school is near Chinda's house អញ្ចឹង
the school មកថាសាលា is near គឺនៅក្បែរ Chinda house នៅក្បែរផ្ទះ Chinda the school is near Chinda house មកថាសាលាគឺនៅជិតផ្ទះ Chinda she work to school with her brother Supat and sister Bopha នាងដើរទៅសាលា she work to school ថានាងដើរទៅសាលារៀន with her brother Supat and sister Bopha ជាមួយបងប្រុស Supat ហើយនិងប្អូនស្រី Bopha Supat is in grade 1ថា Supat រៀនថ្នាក់ទី1Bopha is in grade 3. Bopha រៀនថ្នាក់ទី3. Chinda and Dara are classmates. ណា Chinda ហើយនិង Dara គឺជាមិត្តរួមថ្នាក់អញ្ចឹងគាត់ពីរនាក់ហ្នឹងគឺជាមិត្តរួមថ្នាក់ They are in grade 5. ពួកគេរៀនថ្នាក់ទី5. Dara and his sister Kim ride bicycle to school. Dara ហើយនិងប្អូនស្រីរបស់គាត់ Kimជិះកង់ទៅសាលារៀនបាទអញ្ចឹងសម្រាប់អត្ថបទរបស់យើងដល់ខ្លីនេះបានបញ្ចប់តែប៉ុណ្នេះអញ្ចឹងយើងចូលទៅដល់មេរៀនបន្តទៀតយើងសិក្សាទៅលើចំណុចទី2 ask and answer question អញ្ចឹងអត្ថបទរបស់ខ្លីរបស់យើងនេះយើងរៀនឆ្លើយសំណួរទាំងអស់គ្នាអញ្ចឹងយើងឧទាហរណ៍ថាយើងរៀនមើលនៅសិភើខ្លួនឯងហើយយើងរៀនឆ្លើយសំណួររបស់យើងតើយើងឆ្លើយបានត្រូវបានប៉ុន្មានភាគរយ Number 1 What grade is Bopha in? អញ្ចឹងគេសួរថាតើ Bopha រៀនថ្នាក់ទីប៉ុន្មាន យើងសម័យសម័យថា Bopha រៀនថ្នាក់ទីប៉ុន្មាន Bopha រៀនថ្នាក់ទី3 ហើយអត្ថបទយើងបានបង្ហាញស្រាប់ហើយទៅលើចម្លើយ អញ្ចឹង What grade is Bopha in? That she is in grade 3What grade are Chinda and Dara in? តើ Chinda និង Dara រៀនថ្នាក់ទីប៉ុន្មាន? យើងឆ្លើយទៅពួកគេរៀនថ្នាក់ទីប៉ុន្មាន? They are in grade 5. ពួកគេរៀនថ្នាក់ទី 5. Where is the school? តើសាលានៅឯណា? យើងគិតស៊ូបន្តតើសាលានៅឯណា? The school is near Chinda house. សាលានៅក្បែរផ្ទះ Chinda.Where are Chinda and Dara going? Chinda and Dara កំពុងទៅណា? Chinda and Dara are going to school. ដូចជា Chinda and Dara កំពុងទៅសាលារៀន. បាទ សម្រាប់សំណួរចម្លើយរបស់យើងត្រូវបានបញ្ចប់. អញ្ចឹងយើងចូលសិក្សាទៅលើចំណុច D. D.យើងលេងមើលសភៅក្រុងសភៅរបស់យើងទាំងអស់ធា D phonic ណា phonic phonic មិនថាសំឡេងការបញ្ចេញដូចសំឡេងអញ្ចឹង you mean listen ណាស្ដាប់ point and repeat ចង្អោលហើយនឹងថាតាមដោយនៅក្នុងសភៅរបស់យើងមានរូបភាពមានទាំងអក្សរអញ្ចឹងដូចជា ear ear នេះយើងប្រែថាត្រចៀក ear ear ត្រចៀក readread and teacher teacher គ្រូបង្រៀន c c យប្រែថាសមុទ្រ big big យប្រែថាឆ្នេរខ្សាច់យើងចូលទៅដល់ conversation របស់យើង f យើងចំណុច f ចំណុច e
យើងយើងចូលទៅដល់ចំណុច E របស់យើងគឺ conversation conversation យើងប្រែថាការសន្ទនាអញ្ចឹងយើងចូលទៅដល់សន្ទនារបស់យើងតែម្ដងអញ្ចឹង number 1 is listen to your teacher then repeat ស្ដាប់គ្រូរបស់អ្នកបន្ទាប់មកថាតាយើងគ្រូរបស់យើងពេលនោះគឺគាត់នឹងបង្រៀនពួកយើងហើយយើងនឹងថាតាយើងជុំលើកឧទាហរណ៍ចិនដាហើយនឹងតារាអញ្ចឹងចិនដាបានសួរទៅតារាថា Where are you going តារាតើតារាកំពុងទៅណាតារាឆ្លើយថា I'm going to school ខ្ញុំកំពុងទៅសាលារៀន Who is your sister នោណាគឺជាប្អូនស្រីរបស់អ្នក Who is your sister នោណាជាប្អូនស្រីរបស់អ្នកតារាឆ្លើយថា My sister is Kim អូនស្រីរបស់ខ្ញុំគឺ Kim Where is she going Where is she going តានាងកំពុងទៅណា She is going to schoolShe is going to school. នាងកំពុងតែទៅសាលារៀន. What grade is she in? What grade is she in? តើនាងរៀនថ្នាក់ទីប៉ុន្មាន? She is in grade 2. នាងរៀនថ្នាក់ទី2. អញ្ចឹងសន្ទនារបស់យើងក៏ត្រូវក៏បញ្ចប់ដែរសន្ទនាដ៏ខ្លីរបស់យើងនេះ. អញ្ចឹងយើងសិក្សាទៅបន្តទៀត. ដែលចំណុច Fយើង writing អញ្ចឹងគេឲ្យយើងសរសេរអញ្ចឹងរៀងមើលបន្ថែមទៀតនៅក្នុងសៀវភៅរបស់យើងអញ្ចឹងចំណុច1ដែលថា number 1 write the correct words in your notebook មកដល់សរសេរអីគេសរសេរអីគេចូលសរសេរពាក្យត្រឹមត្រូវ correct យើងប្រែថាត្រឹមត្រូវចូលទៅក្នុងសៀវភៅសរសេររបស់នេះឬក៏សៀវភៅកត់ត្រា notebook របស់សៀវភៅដែលយើងសរសេរនៅកោតត្រារបស់អ្នកយករបស់អ្នកដូចពាក្យនេះខុសឲ្យវាទៅជាត្រូវវិញ one eas អីគេ eas យើងនឹកឃើញមើលអីគេ eas eaf c អរយន្តា s e a ទៅជា c c យើងប្រែថាសមុទ្រC A E A P គេ C A E A P ទៅជាស្អីគេ Beast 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 Oh I'm sorry ត្រង់នេះដាក់ P B B ទៅថា Beast Beast និយាយកែតម្រូវកន្លែងនេះវិញ Beast ជាជ្រែកសាច់ Ear O E A Ear ត្រជាអ៊ីត្រជា E A D E ដែល read read ដែលអាន E A T E O C A teacher teacher a teacher អញ្ចឹងយើងក៏បានបញ្ចប់ដែរនៅចំណុចនេះអញ្ចឹង number 2យើង the maid makes the word about with the teacher and write in your notebook made the word about with the picture and write in your notebook យើងយើងគូបកងពាក្យខាងលើជាមួយរូបភាពហើយសរសេរចូលទៅក្នុងសៀវភៅសរសេររបស់អ្នកហើយសរសេរចូលទៅក្នុងសៀវភៅកត់ត្រារបស់អ្នកអូខេដូចគ្នាអញ្ចឹងរាល់កំហុសឆ្គងលើវីដេអូនេះក៏សូមខន្តីនឹងអភ័យទោស
ពីសំណាក់បងប្អូនទាំងអស់អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe និងចុចសញ្ញាកណ្ដឹងអញ្ចឹងសូមជួយចុច Subscribe ហើយនិងសញ្ញាកណ្ដឹងទាំងអស់គ្នាបាទដើម្បីទទួលបានមេរៀនថ្មីជាបន្តទៀត